ជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel SokhengReader អ្នកគាំទ្រនាំគ្នាស្នើទៅ UEFA ឲ្យជំនួប City Chelsea វគ្គប្រកួត UCL ផ្ដល់មកលេងនៅកីឡដ្ឋាននេះវិញតាមការកំណត់ប្រកួតវគ្គប្រកួត Champions League រដូវកាល2020-2021នឹងត្រូវប្រព្រឹត្តទៅនៅថ្ងៃទី29ឧសភានៃឯកឡាឋានក្នុងទីក្រុងអ៊ីស្តង់ប៊ុលប្រទេសទួរគីយ៉ាងណាក្រោយពីគ្រប់គ្នាបានមើលឃើញនៅក្រុមដែលអាចឡើងទៅកាន់វគ្គចុងក្រោយនោះដែលមាន Man City និង Chelsea ជាក្រុមអង់គ្លេសដូចគ្នាក៏ស្រាប់តែមានមតិលេចចេញមកថាប្រកួតរវាងក្រុមទាំងពីរគួរតែបន្តមកលេងនៅកីឡាឋានជាតិក្នុងទឹកដីចក្រភពអង់គ្លេសវិញអ្នកគាំទ្រជាច្រើនបានលើកហេតុផលស្រដៀងគ្នាថាកំឡុងពេលដែលស្ថានភាពជំងឺ COVID-19 មិនទាន់ដោះស្រាយចេញផងអីចឹងសមាគមបាល់ទាត់អឺរ៉ុប UEFA គួរតែពិចារណាលើការប្រកួតមកកន្លែងដែលមានសុវត្ថិភាពនិងងាយស្រួលបំផុតសម្រាប់កីឡាករវិញមួយផ្សេងទៀតក្នុងការប្រកួតនេះក៏លេចលាងថាមានអនុញ្ញាតឲ្យអ្នកគាំទ្រចូលទស្សនាមួយផ្នែកផងដែរបែបនេះអ្នកគាំទ្រនៅតំបន់ក្នុងចក្រភពអង់គ្លេសស្រាប់អាចមកទស្សនាដោយសុវត្ថិភាពបានចំណែកឯកីឡាឋានអ៊ីស្តង់ប៊ុលគួរតែលើកទៅធ្វើជាម្ចាស់ផ្ទះនៃវគ្គប្រកួតឆ្នាំ2022បន្តវិញយ៉ាងណាមកទល់ពេលនេះ UEFA មិនទាន់ឆ្លើយតបនោះទេគណៈដែលការប្រកួតសេសសល់ច្រើនជាង2សប្តាហ៍ទៀតឯណោះក្រោយរបត់ឱកាសឡើងទៅវគ្គផ្ដាច់ព្រាត់ក្លឹប R.Madrid ស្រាប់តែចង់លក់កីឡាករមួយរូបនេះចេញ R. Madrid មិនទទួលបានឱកាសឡើងទៅវគ្គផ្ដាច់ព្រាត់រដូវកាល2020-2021នៅ Champions League ទេបន្ទាប់ពីពួកគេបរាជ័យក្រុមថ្មីជើងរបស់ក្រុមអង់គ្លេស Chelsea ដល់លទ្ធផល 3-1 សរុបគ្រាប់បាល់ទាំង2ជើងក្រោយចាញ់ការប្រកួតនៅ UCL ក៏ស្រាប់តែមានដំណឹងមកថាក្លឹប R. Madridកាន់តែដាក់សម្ពាធទៅលើកីឡាករដែលក្លឹបត្រូវលក់ចេញនៅរដូវក្តៅខាងមុខដែលនោះគឺ Edinson Cavani បារាវ័យ30ឆ្នាំទើបតែរកបាន4គ្រាប់ប៉ុណ្ណោះនៅការបង្ហាញខ្លួន40ប្រកួតរាប់ចាប់តាំងពីគេទេមកចូលរួមនៅខែកក្កដាឆ្នាំ2019 Cavani គេតែងតែជួបបញ្ហារបួសហើយមិនសូវបានបង្ហាញខ្លួនជាប់លាប់រាយការណ៍លេងទល់អតីតក្រុមចាស់នៅទឹកដី Stamford Bridge ថ្ងៃមុនក៏កីឡាករ Basic ធ្វើមិនសូវបានល្អទៀតតាមរបាយការណ៍ Marca បានចុះផ្សាយថា Hazard លែងស្ថិតក្នុងផែនការដឹកនាំរបស់លោក Zinedine Zidane នៅរដូវកាលក្រោយតទៅទៀតហើយរំលឹកថាកងត្រារបស់ខ្សែប្រយុទ្ធស្លាប់លោកនេះសេសសល់រយៈពេល3ឆ្នាំទៀតហើយបើក្លឹបចង់លក់ចេញគេពេលខាងមុខគឺអាចទទួលបានប្រាក់ប្រមាណ40ទៅ50លានអឺរ៉ូប៉ុណ្ណោះដែលធ្លាក់ទៀតជាងលើសមួយទ្វេជី2ទៅទៀត Dortmund បន្តបន្តតម្លៃតារាឆ្នើមរបស់ខ្លួនម្នាក់ស្រាប់ពេលក្លឹបធំធំជាច្រើនតម្រង់ជួចចង់បានទោះបីជាសារព័ត៌មានកន្លងមកបានបង្ហាញថាខ្សែប្រយុទ្ធចរ៉ុន Sancho មានតម្លៃខ្លួនរហូតដល់ទៅ90លានអឺរ៉ូក៏ដោយប៉ុន្តែ Goal ពេលនេះបញ្ជាក់ថាក្រុមបរិសៀ Dortmund នឹងអាចអនុញ្ញាតឲ្យកីឡាករនេះចាក់ចេញនៅក្នុងតម្លៃប្រមាណ85លានអឺរ៉ូប៉ុណ្ណោះជាក់ស្ដែង Sancho កំពុងខ្លាចជាកីឡាករមានរើការខ្លាំងបំផុតនៅរដូវក្តៅខាងមុខនេះបន្ទាប់ពីក្លឹបធំៗជាច្រើននៅតែរសារចិត្តចង់បានរកគេមកលេងឲ្យក្រុមរបស់ខ្លួនយ៉ាងណាមិញបើទោះបីជាមួយការកាត់បន្ថយតម្លៃខ្លួនទៀតជាមុនក៏ដោយប៉ុន្តែក្លឹបមួយចំនួននៅតែមានការប្រុងប្រយ័ត្នទៅលើការចំណាយរបស់ពួកគេចំពេលកំពុងមានវិបត្តិហិរញ្ញវត្ថុដោយសារ COVID-19 នៅមុនរដូវកាល 2021-2022 ចាប់ផ្ដើមតែទោះជាយ៉ាងណាក្តីក្លឹបអង់គ្លេសដូចជា Chelsea, Man U ត្រូវគេយល់ថានឹងមានលទ្ធភាពគ្រប់គ្រាន់ដើម្បីធ្វើការដេញថ្លៃសម្រាប់ខ្សែប្រយុទ្ធវ័យ21ឆ្នាំរបស់នេះដែលពេលដែលទីផ្សារដោះដូរកីឡាករបើកដំណើរការឡើងវិញគូបញ្ជាក់ថា Sancho អាចរកបាន12គ្រាប់និងអាស៊ី15លើផ្សេងទៀតឲ្យបរិសៀ Dortmund គណៈគេត្រូវបានចាត់ទុកជាដៃគូប្រយុទ្ធដ៏មុតស្រួចបំផុតរួមជាមួយ Haaland នាពេលបច្ចុប្បន្ននេះ Fernandes ថាកីឡាករពីររូបនេះប្រហែលគ្មានអ្នកណាអាចជំនួសបានទេនៅក្នុងក្រុម Man U ក្រុមបេសិកក្រហម Manchester United អាចនឹងមានការសម្រេចចិត្តដ៏ពិបាកមួយគណៈពេលដែលកីឡាករ Edinson Cavani និង Paul Pogba កំពុងខិតជិតអង្គត្រារបស់ពួកគេនៅឯទឹកដី Old Trafford នាពេលដ៏ខ្លីខាងមុខនេះហើយហើយមិនតែប៉ុណ្ណោះនៅពេលត្រូវបានគេសួរអំពីអនាគតរបស់តារាឆ្នើមពីររូបខាងលើកីឡាករ Bruno Fernandes បាននិយាយថាក្រុមបេសិកក្រហមគឺមិនអាចបាត់បង់ពួកគេបាននោះទេយ៉ាងណាមិញដល់និយាយទៅកាន់គេហទំព័រផ្លូវការរបស់ក្លឹបខ្សែបម្រើប៉ូទុយហ្គាល់និយាយថាកីឡាករដែលមានគុណភាពតែងតែនាំមកនូវគុណភាពដល់ក្រុមយើងទាំងអស់គ្នាដឹងថា Paul និង Edison អាចធ្វើអ្វីបានជាច្រើនសម្រាប់ក្រុមនេះយើងទាំងអស់គ្នាដឹងថាពួកគេមានអ្វីៗគ្រប់យ៉ាងពេលខ្លះមនុស្សអាចមានការសង្ស័យលើពួកគេប៉ុន្តែក្រុមយើងគឺមិនអាចខ្វះពួកគេបានទេគេបន្ថែមទៀតថាពួកគេពិតជាមានសារៈសំខាន់សម្រាប់យើងជាពិសេសគុណសម្បត្តិដែលពួកគេមានវាពិបាកក្នុងការស្វែងរកកីឡាករដូចពួកគេណាស់នៅក្នុងទីផ្សារដោះដូរខ្ញុំគិតថាមនុស្សគ្រប់គ្នាប្រកបជាដឹងថាក្រុមនេះកំពុងរីកចម្រើនដោយសារមានពួកគេហើយវាសំខាន់ណាស់សម្រាប់យើងក្នុងការរក្សាកីឡាករល្អៗនិងបន្តកែលម្អក្រុមបន្ថែមទៀត Klopp អាចចុះកុងត្រាយកកីឡាករក្នុងចិត្តម្នាក់ពី R. Madrid ត្រឹមតម្លៃតិចជាង30លានអឺរ៉ូប៉ុណ្ណោះ
ក្រុមហង្គរហុងលីវើពូលក្រុមនឹងអនុញ្ញាតឲ្យកីឡាករជីនីវិឆ្នាដុំចាក់ចេញទៅគ្មានតម្លៃខ្លួននៅចុងរដូវកាលនេះបន្ទាប់ពីចំណាយពេល5ឆ្នាំនៅទឹកដីអិនហ្វីលស្រាប់ពេលខ្សែបម្រារូបនេះកំពុងទទួលបានការចាប់អារម្មណ៍ខ្លាំងពីបាសេឡូណាហើយយ៉ាងណាមិញប្រសិនបើកីឡាករសញ្ជាតិហូឡង់ចាក់ចេញនោះលីវើពូលនឹងត្រូវស្វែងរកជម្រើសថ្មីផ្សេងទៀតមកជំនួសតម្លៃនេះវិញចាំពេលក្រុមរបស់លោកជឺហ្គិនក្លបមានទំនាក់ទំនងជាមួយខ្សែបម្រាឆ្នាំជាច្រើនរួចមកហើយនៅក្នុងនោះវាត្រូវបានគេរាយការណ៍ថាតារាឆ្នាំរបស់ក្រុមរៀលម៉ាឌ្រីតគឺកីឡាករអេស្កូក៏ជាគោលដៅធំម្នាក់ដែលគ្រូបង្វឹកសញ្ជាតិអាល្លឺម៉ង់មានបំណងនាំយកមកកាន់ទឹកដីអិនហ្វីលផងដែរជាស្ដាយកីឡាករវ័យ29ឆ្នាំរូបនេះបានស៊ូទ្រាំជាមួយរដូវកាលដ៏លំបាកបំផុតមួយសម្រាប់ក្រុមឡូសបាឡង់កូដែលមិនទាន់អាចរកគ្រាប់បាល់បញ្ចូលទីនៅឡើយនោះទេពីការចូលលេង27ប្រកួតនៅគ្រប់ពានរង្វាន់ទាំងអស់រដូវកាលនេះមិនតែប៉ុណ្ណោះប្រសិនបើក្រុមហង្គរហុំលីវើពូលដាក់ចិត្តនាំយក Isco មកកាន់ក្របខ័ណ្ឌព្រីមៀរលីកនោះពួកគេអាចនឹងចំណាយតិចជាង30លានអឺរ៉ូប៉ុណ្ណោះស្របពេលកិច្ចសន្យារបស់កីឡាករអេស្ប៉ាញនឹងផុតកំណត់នៅឆ្នាំ2022ខាងមុខដែលនេះមានន័យថាម៉ាឌ្រីតចាំបាច់រកកម្រៃខ្លះពីការលក់រੂគេចេញនៅចុងបញ្ចប់នៃរដូវកាលនេះសូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចចុច Subscribe ម្នាក់មួយផង